ក្តៅក្តៅសាព័ត៌មានហុងកុងគឺបានអះអាងថាលោកគឹមជុងអ៊ុនដែលជាមេដឹកនាំកូរ៉េខាងជើងគឺបានស្លាប់ហើយខណៈដែលព័ត៌មានជប៉ុនក៏បានអះអាងផងដែរថាដោយលោកកំពុងតែស្ថិតនៅក្នុងស្ថានភាពមនុស្សរោគាជាតិ បណ្ដាញព័ត៌មានហុងកុងគឺបានជොបខ្សែថាមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនបានស្លាប់ហើយស្របពេលដែលសារព័ត៌មានជប៉ុនបានជොបខ្សែថាលោកកំពុងតែស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរមនុស្សរុក្ខជាតិសហរដ្ឋអាមេរិកកំពុងតែតាមដានស្ថានភាពនេះយ៉ាងដិតដោតខណៈដែលប្រទេសចិនគឺបានបញ្ជូនក្រុមគ្រូពេទ្យជំនាញនៅក្នុងគោលបំណងដើម្បីស្វែងរកការបាត់ពីប្រទេសដែលមានអាកំ្បាំងខ្ពស់មួយនេះព័ត៌មានចចាមអារ៉ាមនេះក៏បានផ្ទុះឡើងបន្ទាប់ពីមានការសង្ស័យរយៈពេល3-4ថ្ងៃមកហើយទៅលើសុខភាព មេដឹកណំដែលមានវ័យ36ឆ្នាំដែលមិនបានបង្ហាញមុខជាសាធារណៈអររយៈប៉េតកន្លះខែកន្លងមកហើយនាយករងនៃទូរទស្សន៍ផ្កាយរណបហុងកុងអ្នកនាងស៊ីជៀនស៊ីស៊ូក៏បានធ្វើការបង្ហើបប្រាប់ឲ្យដឹងដែរថាប្រភពដែលគួរឲ្យទុកចិត្តមួយគឺបានប្រាប់អ្នកនាងថាមេដឹកណំកូរ៉េខាំងជើងលោកគីមជុងអ៊ុនបានទទួលមរណភាពទៅហើយគួរបញ្ជាក់ផងដែរថាអ្នកនាងស៊ីជៀនស៊ីស៊ូគឺមានអ្នកគាំទ្ររហូតទៅដល់15លានអ្នកនៅលើបណ្ដាញសំនាក់ជំនងសង្គមចិនវ៉ៃបូហើយគឺជាក្មួយស្រ កាត់របស់រដ្ឋមន្ត្រីការបរទេសម្នាក់នៅក្នុងប្រទេសជិនផងដែរដោយလိုက်ប្រព័ន្ធផ្សព្វផ្សាយប្រទេសជប៉ុនវិញក៏បានអះអាងផងដែរថាលោកគីមជុងអ៊ុនកំពុងតែស្ថិតនៅក្នុងស្ថានភាពមនុស្សរងគ្រោះជាតិបន្ទាប់ពីទទួលបានការវះកាត់បេះដូងដោយកសែតប្រចាំថ្ងៃស៊ូកានសែនដៃបានអះអាងថាលោកគីមគឺបានដួលសន្លប់ដោយយកដៃគតុបទ្រងនៅពេលដែលកំពុងតែធ្វើទស្សនកិច្ចនៅជំនបន្ទាត់ការពិដើមខែហើយក៏ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យ៨ព្រឹមព្រឹមប្របាយការមួយទៀតនៅទីក្រុងប៉េកាំងក៏បានអះអាងផងដែរថាកា អាវះកាត់បេះដូងរបស់លោកគឺមានបញ្ហាក៏ព្រោះតែពេលវះកាត់ក្រុមគ្រូពេទ្យជំនាញគឺមានការភ័យញ័រដៃខ្លាំងពេកទោះជាយ៉ាងណាប្រសិនបាលោកគីមពិតជាទទួលមរណភាពមែនការបញ្ជាក់ជាផ្លូវការអាចចេញពីប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងមួយកត់និងអាចមានការបញ្ជាពេលប្រកាសរហូតដល់4ថ្ងៃដោយករណីការស្លាប់របស់ឪពុកនឹងជីតាបង្កើតរបស់លោកផងដែរលោកគីមជុងអ៊ុនបានคล้ายទៅជាមេដឹកនាំកូរ៉េខាងជើងចាប់តាំងពីឆ្នាំ2011នៅពេលដែលឪពុករបស់លោកគឺលោកគីមជុងអីលទទួលមរណភាព ភាពនេះដោយសារតែកាំងបេះដូងលោក김중일ក៏បានស្នងតំណែងពីឪពុកដែលមានឈ្មោះថាលោក김일성តែជាជីតាបង្កើតរបស់លោក김중운ក៏ទទួលមរណភាពដោយសារតែកជំងឺកាំងបេះដូង កាលពីឆ្នាំ1994នេះពេលកន្លងទៅនេះចំពោះអ្នកស្នងតំណែងដែលមានសក្តានុពលបន្តពីលោកគីមជុងអ៊ុននៅពេលនេះគឺគ្មានអ្នកណាក្រៅពីប្អូនស្រីបង្កើតរបស់លោកដែលជាជំនួយការហើយមានឈ្មោះថាអ្នកនាងគីមយូជុងដែលមានវ័យ31ឆ្នាំនោះឡើយអ្នកនាងក៏ត្រូវបានកេះស្គាល់ថាគឺជាកូនបើកបង្កើតរបស់លោកគីមជុងអ៊ីលត្រូវពីជាជំនួយការដ៏សំខាន់របស់លោកគីមជុងអ៊ុនអ្នកនាងគីមយូជុងពជាសមាជិកក្រុមសារតែមួយគត់ដែលនៅសាលផងដែរសូមបញ្ជាក់ផងដែរថាគាត់មកដល់ថ្ងៃនេះដែរ ក្រមគ្រូពេទ្យនៃប្រទេសជិនកំពុងតែស្ថិតនៅក្នុងប្រទេសកូរ៉េខាងជើងដើម្បីធ្វើការស្រាវជ្រាវក្នុងការទទួលមរណភាពឲ្យពិតប្រាកដរបស់លោកមេដឹកនាំផ្ដាច់ការកូរ៉េខាងជើងរូបនេះផងដែរ